យើងឆ្ងល់នឹងអេងដិលហើយក្បាលនឹងម៉ូដែលកក់សក់ទីអីក្បាលវិញឲ្យសិតទៅចយហើយចយស្អីនឹងនេះថាចយទៅចយស្អីចាយនឹងណាយ៉ាងនេះនិយាយចាយឲ្យដឹងចាយច្បាស់ទៅឯនេះប្រសិបោសងប់ទៅហើយអឺធ្វើម៉េចបើយើងនិយាយវាមិនច្បាស់អើយនាងនេះយើងឆ្ងល់មួយឆ្ងល់ស្អីសងសងនឹងឯងបាត់តាណាបាត់ហើយតាណាអាគីឬគូនោះអើយអូអានោះទេឯងជិះលេងក្បាលវាហើយអូហើយចុះម៉េចនឹងឯងលេងក្បាលវាអូវាថាក្លៀកយើងស្អុយពេកបើក្លៀកនឹងឯងស្អុយនឹងឯងលេងក្បាលវាធ្វើស្អុយអាណាលេងក្បាលវាវាលេងក្បាលឯងហ្នឹងណាអូអញ្ចឹងក៏និយាយអួតដែរនឹងនេះយើងនិយាយអួតយកពេកមុននឹងឯងហ្នឹងណាចៃច្រើនអីក៏ច្រើនអញរស់មួយឆ្នាំទៀតក៏មិនអើសដែរកុំល្អូពេកយ៉ាងនេះអញអោយរងចេះតរទៅហឺប្រែឆ្ងាញ់ដែរតើងាប់ហើយយ៉ាងនេះស៊ីអាចច្មោះក៏ក្រិចណាស់ហឺថាតើយើងពីមុនណាញញឯងកេះអាចឃ្លៀកលឹតដែរទេកុំមាត់យ៉ាងនេះប្រយ័ត្នពេនពេនដឹងនាងកតេតនាងកតយហើយស្ដួយមានការស្ដួយទៀតហើយនឹងស្ដួយអត់ទៅបេះផ្លែឈើទីអីនៅអង្គុយរកចៃនឹងហើយតោចេះទៅតោហើយតែរកចៃអស់នឹងនេះសិនបើឯងរកចៃឲ្យនឹងតយរកមួយឆ្នាំទៀតក៏វាមិនអស់ដែរព្រោះអីចៃពេញក្បាលអើនិយាយត្រូវបោះវាមើលមេចិត្តភ្លៀងហើយតោះទៅបេះផ្លែឈើតោះយើងច្រៀងហ៎អើយើងអ្នកនាំច្រៀងតែងបាត់នឹងសំណាប់ចិត្តឯងហ៎ណប់វាណប់ហើយតែវាមិនចាំប្រោតែយើងឆ្ងល់ដល់ហើយនេះនឹងឯងមកលេងប្រេះឬក៏មកតាក់ស្វាមកតាក់ស្វាហ្នឹងហើយអើបើមកតាក់ស្វាបានតែស្វាបៃស្លីទេវើយម្យ៉ាងម្នាក់ទីនឹងអើយសេរីបៃស្លីតែមួយហ្នឹងយើងបៃស្លីមែនតែយើងបៃស្លីបែបឈឺណាស់វើយអួតណាស់នឹងឯងគ្មានឃើញខ្ជូតអីផងចាច់អញដែរមើលចាំមើលចាំយ៉ាលខោនចាំបែបទាន់សម័យណានាងយើងចំណាយពេល5ម៉ោងក្រុមគូបានប៉ុណ្ណេះស្លុយស្លុយគ្នាយើងជួយឡាយជួយស្ទះឲ្យមួយផងមែនទេគ្នាយើងបាត់តែមិនស្គាល់ស្នេហ៍នឹងឯងទេតោះទៅបាល់លេងពោះម៉ែមកយើងមិនដែលឃើញសត្វស្អីខ្មៅក្រឹបចឹងទេអឺយើងក៏ចឹងដែរសត្វស្អីរឿងរឿងបែបនេះអូយតើសត្វនឹងសត្វអីគេណអត់មានកម្រើកអីមែនទេអូយអានេះបែបក្បាលវាហើយអាលោកក្រឹបល្អណាអាយដាច់ក្បាលវាហើយផងអត់មានអីផងនៅរត់តាមូស
ត់មានអីណាអត់មានអីផងស្អីគេហ្នឹងអត់មានអីផងអេងខំតែភ័យនឹងលិចអាចលិចនោមអើហើយលើកដៃលើកដៃពួកឯងពួកឯងជីចោប្រៃមកពីខាងណាខ្ញុំមិនមែនជីចោប្រៃទេខ្ញុំឈ្មោះមីកាតែនហើយនឹងនេះឈ្មោះនាងកតយហើយនឹងនេះឈ្មោះនាងស្ដោកកុំកុហកយើងកុំកុហកយើងពួកឯងចង់ខ្លាំងម៉ូតូយើងមែនទេម៉ូតូស្ដីទៅខ្ញុំមិនដែលចង់បានរបស់អ្នកណាទេមែនទេពួកយើងមែនហើយហើយចាំមិនបានកាន់មួយយើងនៅដៃអើមែនហើយមិនដឹងទេអានឹងវាលបូតចេញពីអាខ្មៅនោះតើខ្ញុំយកទៅដាក់អុយវិញក៏បានដែរដាក់ហើយគូក្របីដំរីសេះខ្ញុំមកកណោះទៅលួយអាខ្មៅនឹងមកធ្វើស្អុយមិនជឿពួកឯងកហកថាពួកយើងទៅវាបេះឆ្លុយពួកឯងបេះឆ្លុយជាងយើងទៀតមើលក៏អោស្អីគេអាបេះឆ្លុយនឹងខ្ញុំមិនស្គាល់អាបេះឆ្លុយនឹងទេខ្ញុំស្គាល់តែអាបេះក្បាលពួកនេះវាធ្វើភ្លើឬក៏ភ្លើមែនទេណោះខ្ញុំមិនភ្លើទេតែខ្ញុំចង់ដឹងមួយអាខ្មៅនោះគេហៅសត្វស្អីគេមែនហើយពួកយើងមិនដែលឃើញទេសំបីតែម៉ូតូវាមិនស្គាល់តិចវាមិនស្គាល់មែនទៅអើយើងចូលវាមួយពួកឯងជាជនជាតិភាគតិចមែនទេអឺហ្នឹងហើយភាគតិច 100% អូអញ្ចឹងសោះខ្ញុំខំតភ័យខ្ញុំធ្លាប់ឮគេនិយាយដែរតែមិនធ្លាប់ជួបទៅជួបម្ដងហ្នឹងមែនហើយខ្ញុំក៏ជាខ្មែរអ្នកឯងក៏ជាខ្មែរបើឃើញគ្នាហើយរាប់អានគ្នាទៅអូយបានមកជួបពួកគាត់ហើយថារូបរបស់ Facebook អើតោះហើយអីគេអា Facebook ហ្នឹងអូយខ្ញុំជួយច្រើនតោះ selfie មួយចឹងទៅតើតោះញ៉ាំមួយញ៉ាំមួយ selfie ស្អីហ្នឹងវ៉ៃយីនាងកតោនាងស្ដុកមើលរកមានមុខនាងឯងក្នុងនោះណាអូយមុខមីកតោក៏មានដែរហើយអាហ្នឹងគេហៅសត្វស្អីទៀតហើយមិនក៏មានរូបពួកយើងនៅក្នុងហ្នឹងអូហ្នឹងគេហៅកាមេរ៉ាទូរស័ព្ទសម្រាប់ថតរូបអូគេថតហើយយកទៅណាតើបិទប្រគុណអាចក៏បានដែរបងអូនិយាយលេងទេគេយកថតទុកអនុស្សាវរីយ៍ពេលខ្ញុំទៅផ្ទះខ្ញុំអាចមើលរូបនេះបានបងបងក៏មានរូបនៅក្នុងនេះដែរអូល្អណាស់ណាតើថតទាំងអស់គ្នាដូចជាលើហើយអីបងបងមិនដែលថតថតម្ដងវាជក់ចិត្តមើលខ្ញុំសើមើលរូបថតខ្ញុំតិចទៅមើលមកខ្ញុំចេញឲ្យមើលរូបឯងស្អាតជាងគេទាំងអស់រូបឯងក៏ស្អាតដែរស្អាតទាំងអស់គ្នាទេបងបងចឹងទិញអានឹងព្រើដល់ហើយមានអីបងអត់តែមានលុយទិញបានទាំងអស់ណាខ្ញុំស្គាល់អានឹងហើយតែមួកមិនដឹងជាធ្វើស្អីទេអូអានឹងគេហៅថាម៉ូតូសម្រាប់ទុកជីត្រេនត្រេនត្រេនអាត្រេនត្រេននឹងខុសគ្នាពីគូក៏បីអាម៉េចទៅមិនសូវខុសប្រហែលទេបងប៉ុន្តែវាលឿនជាងអឺចង់បានលឿនចាំងខ្ញុំសូមសាកជីបានទេខ្ញុំក៏ចង់ជីដែរមានអីបងសាកទៅខ្ញុំមានតែកំណាញ់អីអូទីទីទីចាំអីណែមិនឃើញទៅមុខអញ្ចឹងអីណែចាំទេបងហើយគេជីយ៉ាងម៉េចទៅចាំខ្ញុំប្រាប់ដំបងគេកាច់សោអូកាច់សោបន្ទាប់មកយើងដេកអូជីឆេះឆេះឆេះដាក់លេខទៅមួយចាំមើលខ្ញុំជីឲ្យមើលណាអូទៅហើយទៅហើយអូយអាស្រួលណាស្រួលជាងគោជាងកបីទៀតមែនហើយអូយអានឹងចាប់បានបាយបាយខ្ញុំចង់ជីដែរចង់ជីដែរបើចង់ជីឡើងទាំងអស់មកអាណាគ្នាគិតមើលទៅដូចជាមិនសូវស្រួលសោះមិនអីទេស្នាដៃយើងទៅហើយមែនហើយតែ
មួកសុវត្ថិភាពអ្ហ៎ពាក់ក្បាលនឹងឯងខ្ញុំមិនទាប់មួកមានតែមួយហ្នឹងយូរមិនពាក់ទេខូចភ្លីសាក់យើងអស់ហើយបើមិនពាក់ប្រយ័ត្នដួលបែកក្បាលណាវើមិនងល់អពីយើងទេយើងមិនពាក់មិនពាក់ក៏មិនពាក់ទៅចោលពួកឯងពាក់ទេមិនពាក់ទេខូចមួកសាក់អស់ហើយបើមិនពាក់យើងពាក់ខ្លួនឯងរីរ៉ាណាពួកយើងបំណងល្អហើយនៅតែមិនទទួលយកទៀតពិសាបរិសុទ្ធអំរិតស៊ូគីគឺជាទឹកពិសាផលិតផលជាតិដែលមានគុណភាពនិងអនាម័យខ្ពស់ក្នុងការផលិតទំនាក់ទំនងជាឧត្តមនឹងរីឬចង់ធ្វើជាតំណាងចែកចាយសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ0963414265និង0894086707